អញ្ចឹងដាក់អញចឹងមកអឺ មកក្រាញ់ឯងហ្នឹងឆាយជួយមកឆាយជួយខ្ញុំឈប់ថតមួយបងក្រាញ់នេះបងក្រាញ់បន្លំតែខ្ញុំរហូតខ្ញុំរត់មកឲ្យបងឆាយជួយ អូ អាពេលឡើយសំដែងកុំធ្វើឆ្កយឆ្កយពេកចូលមនុស្សចេតនាធ្វើដូចមែនតែនផងហ៎ឧទាហរណ៍ត្រូវបោកណែណែបើថាឧទាហរណ៍ថាត្រូវអោបដាក់អញ្ចឹងអូស្រឡាញ់បងបងស្រឡាញ់អូនអានេះជុតថ្ងៃហ្នឹងមិនអោបអញ្ចឹងដាក់អញចឹងមកអឺ ក្រាញ់ឯងហ្នឹងបន្លំតែខ្ញុំរហូតហ្នឹង ទៅជាបងបន្លំវិញឲ្យបងនិយាយមែនតែនបរៀនឲ្យចេះសំដែងគេទៅ បន្លំបន្លំបន្លំតែខ្ញុំមកចាបងឆាយជួយឆាយជួយខ្ញុំឈប់ថតមួយបងក្រាញ់នេះបងក្រាញ់បន្លំតែខ្ញុំរហូត ស្អីគេឈប់ធ្វើមួយបងក្រាញ់ ឈប់ថតមួយបងក្រាញ់ហើយ អូគេបន្លំអូមកបន្លំ3 4 10សពចូលមកវិញមកអូតែតែថតមួយបង អូចាប់បាត់ហើយចាប់បាត់ហើយ បងអត់ធ្វើបាបបង ថាគេគិតត្រូវគេហ្នឹង គេគេធ្វើមិនដល់ណៃ គាត់ដល់បន្លំអោបន្លំថោបន្លំអោបន្លំថាប់ខ្ញុំរហូត អត់មិនអត់មិនមកធ្វើបងមើល គាត់ធ្វើដូចបរិញ្ញាការងាររបស់ខ្ញុំ អានេះវាអត់ទៅកើតតាមមើលវិញ នឹងអោបខ្ញុំចឹង អូចាប់បាត់ហើយក្រាញ់ហ្នឹងណែកូនកូនគេស្រីកូនគេ ដែរដែរ ស្រីទេ កិច្ចពីកិច្ចពីចចកទៅរត់តោ បងក្រាញ់បងក្រាញ់គាត់បន្លំអោបន្លំថោខ្ញុំរហូតតែខ្ញុំរត់មកឲ្យបងឆាយជួយ អូអូនេះបាត់អើយឆៃជួយមែន ថាខ្ញុំបន្លំ អូនេះក្រាញ់ក្រាញ់បន្លំមែន បន្លំខ្ញុំបន្លំថោខ្ញុំ អូនេះគិតថាត្រូវហីយ៉ា អញអស់និយាយមក រៀនអីក្រាញ់ បងគាត់បរិញ្ញាថាចាបើចង់បានម៉ូតូនៅហាងអឿនតារាឲ្យមកនេះអើចង់រហូត អីគោម៉េះម៉ែ ខ្ញុំថាអូបងមកចឹងមកត្រូវនិយាយអាតុងហ្នឹងចឹងក្រាញ់ អើអូន អញគិតថាមកមកប្រឡែងមួយឲ្យអញទៅអត់ទេអត់ប្រងប្រឡែង អូនអើយ អូចាចាចាជួយយូរទៅ មកពីឯង រង្វាន់ធំបងអូនចង់បានរង្វាន់ធំមកមានជាមួយនឹងម៉ូតូហើយនឹងឡានហាងអឿនតារាចាប់ម៉ូតូរៀងរាល់មួយខែម្ដង អើទិញម៉ូតូបានវត្តមែនអី ចាបានរង្វាន់ធំមក ឲ្យតែដាក់វត្តឲ្យតែដាក់ឲ្យបានវត្តធំហើយ ចាឲ្យបានរង្វាន់ធំ ទៅមកខ្ញុំទិញម៉ូតូហើយយក ចាចាជួយ អីទៀតអីអូនអីទៀតហ៎ឆៃធ្វើវីដេអូទៅទៀតហ៎ ហ្នឹងហើយខ្ញុំមិនមកទិញម៉ូតូវិញដកតោតែឆ្នោតហើយ ហ្នឹងហើយបង អូនតែដាក់ឆ្នោតទៅបានវត្តធំទៅបានហើយ អត់ទេអត់ទេបងច្រឡំហើយ ឆ្លោះមកម៉េច បែងដល់ខ្ញុំច្រឡំដល់ពេលហ្នឹងហើយច្រឡំច្រើនណាស់នេះរង្វាន់ធំនេះថាពេលបងឯងទិញបាននេះម៉ូតូហ្នឹងគេឲ្យស្លាកឆ្នាំបងមកស្លាកដើម្បីដាក់ក្នុងក្នុងឆ្នោតនេះចាប់រង្វាន់ចាចាវាស្លាកឆ្នាំបើយើងមានម៉ូតូ12គ្រឿងជាមួយនឹងរថយន្តមួយគ្រឿងមានអាឡានបង នឹងម៉ូតូ ចា មិនមែនខ្ញុំទេ អានេះរង្វាន់តូហើយ េចំតាមផងម៉ូតូវត្តឡានទៅ រង្វាន់ឡានរង្វាន់ធំមានថារង្វាន់ឡានចុងឆ្នាំ2026 មិនមែនវត្តធំនេះ អត់ទេគាត់អ្នកកាន់ស្លឹកឆ្នោតឲ្យបងដាក់ស្លឹកឆ្នោតតា អង្គុយធំធំមកវត្ត នេះបងកន្លែងណាស្លឹកឆ្នោតនៅកន្លែងនេះបងតាមគាត់ដាក់ស្លឹកឆ្នោតដែរបាយឃើញអត់ ចា ហើយ